ូឆ្នាំអារម្មណ៍ផ្លាច់សែនសប្បាយអូនអើយកុំស្ដាយខ្វល់ខ្វាយពីរឿងឆ្នាំចាស់កុំព្រួយកុំភ័យបែរមកកាត់លៃនឹងខំជុំរះត្រៀមសំអាតផ្ទះធូបទៀនផ្កាទូទូទេវតាឆ្នាំថ្មីសល់5-2ថ្ងៃប្រុសស្រីត្រៀមជាហោហែត្រីសាច់បន្លែផ្លែឈើគ្រប់សពបែបយ៉ាងផ្លែចេកលើដើមជាងស្លឹករយោឡើងស្ទងវែងខ្លីដូងចាស់ដូងខ្ចីមិនទាន់កាប់ទុកសម្រាប់ថ្ងៃចូលឆ្នាំចូលឆ្នាំមកដល់អូនត្រៀមរៀបចំចង្ហាន់មានអេកមាននំអន្សមកូមបត់នំលពៅមានឆាមីសូមានខមានស្ងោមានត្រសក់ស្រូវលេខទីងដងឆៅបើអូនអើយយើងនំគ្នាយកទៅវត្តប្រជាប្រិយ